សួស្តីបងប្អូនសុខសប្បាយទេបាទថ្ងៃនេះបងប្អូនជួបជាមួយនឹងលោកគ្រូផ្នែកភាសាខ្មែរធ្នាក់ទី2មេរៀនទី59យើងរៀនអំពីមុខរបបអ្នកភូមិខ្ញុំបាទអំណានឥឡូវយើងមើលរូបភាពសិនណាបងប្អូនបាទនេះគឺរូបភាពអំស្រ័យកតកំពុងតៃរៀបចំ កៃតបាញដើម្បីតបាញហូល៥មួយសរងសោតបាទហើយនេះគឺរូបភាពប្អូនស្រីកតកំពុងតែកាសោតណាអញ្ចឹងយើងមករៀនពាក្យពិបាកពិបាកសិនណាបងប្អូនមុននឹងយើងចូលទៅអានអត្ថបទមេរៀននេះណាការៀនពាក្យចំណុចកអំណានពាក្យដំបានអានថាដំបានបានអញ្ចឹងយើងអានថា តំបាញណាយើងអត់អានថាតំបាញទេណាបងប្អូនបាទពាក្យខ្មៃយើងមួយចំនួនគឺយើងត្រូវចំណាំដែរណាបងប្អូនបាទជីវៈភិបអានថាជីវៈភិបថ្កអានថាថ្កបាទអញ្ចឹងនៅពេលយើងសរសេរតាមអានសូមបងប្អូនសរសេរពាក្យខាងនេះណាបាទគឺសរសេរ ដំបានជ e ីវភាពថ្កគឺសរសេរបែបនេះបាទហើយខាងនេះក្រនតែជាអំណានពាក្យដែលយើងត្រូវអានបន្តបាទឥឡូវយើងមកអានអត្ថបទមេរៀននេះជាមួយនឹងលោកគ្រូទាំងអស់គ្នានៅភូមិខ្ញុំប្រជាជនភ ieck ច្រើនប្រកបរបបដំបានពួកគេតបានហូលផាមួង សារុងសោតនិងក្រមាសោតកាលណាតបាញបានច្រើនគេយកវាទៅលក់នៅឯទីក្រុងហូលផាមួងនៅទីនោះមានគុណភាពល្អហើយលក់ដាច់ណាស់គ្រួសារអ្នកតំបានទាំងចាស់ទាំងក្មេងមានការងាររៀងរៀងខ្លួន មនុស្សធំជួយតកនិងជ្រលក់សោតឯក្មេងៗពេលតំ ਨੇ ជួយរវីនិងកាសោតអ្នកភូមិខ្ញុំពេញចិត្តនឹងរបបនេះណាស់ព្រោះវាធ្វើឲ្យជីវភាពពួកគេបានធូរធារ ឥឡូវយើងមករៀនពាក្យម្ដងទៀតណាបងប្អូនការរៀនពាក្យចំណុចកអំណានពាក្យដំបានអានថាដំបានជីវភិមអានថាជីវភិមតកអានថាតកចំណុចខពុញ្ញលពាក្យដំបានមានន័យថាគ្រឿង រដាប់សម្រាប់តបាញតកមានន័យថាចងខ្សែអំបោះឆ្វាក់សម្រាប់តបាញណាកាសោតមានន័យថាមូសសៃសោតអំបោះជាដើមដោយខ្នាចំណុចកើពាកនៃដូចនឹងពាកមុខរបរបាទចឹងពាកនៃដូចនឹងពាកមុខរបរគឺ មានពាក្យអាជីពណាអាជីពមានន័យដូចគ្នានឹងពាក្យមុខរបរណាបងប្អូនចំណុចខពាក្យផ្ទុយខ្មែងបាទផ្ទុយនឹងចាស់ធុធាផ្ទុយនឹងក្រខ្សត់ឥឡូវយើងចូលមកដល់សំណួរសំណួរទី1តើប្រជាជននៅភូមិនោះគេជ្រើនប្រកបមុខរបរអ្វី បាទអញ្ចឹងចំឡ ாய் ប្រជាជននៅភូមិនោះគេច្រើនប្រកបមុខរបរដំបានណាបងប្អូនសំណួរទី2តើគេតបាញអ្វីខ្លះនៅទីនោះបាទអញ្ចឹងចំឡ ாய் គេតបាញហូលผ้าមួងសារងសោតក្រមាសោតនៅទីនោះបាទសំណួរទី3តើគេយករបោះទាំងនោះទៅលក់នៅទីណា បានអញ្ចឹងគេយករបស់ទាំងនោះទៅលក់នៅឯទីក្រុងណាសំណួរទី4តើប្រជាជននៅភូមិនោះមានទឹកចិត្តដូចម្លេចចំពោះមុខរបរពួកគេបាទចម្លើយប្រជាជននៅភូមិនោះមានទឹកចិត្តសប្បាយរីករាយនិងពេញចិត្តនៅមុខរបរនេះណាស់ដោយសារមុខរបរនេះ ធ្វើឲ្យជីវភាពរបស់ពួកគេបានទូធាណាបងប្អូនបាទបាទលំហាត់ចូលអានពាក្យខាងក្រោមដោយមិនបាច់ផ្សំនិងប្រកបឲ្យបានត្រឹមត្រូវបាទអញ្ចឹងគេឲ្យបងប្អូនអានពាក្យនៅក្នុងប្រអប់នេះដោយមិនចាំបាច់ផ្សំបាទហើយសូមឲ្យបងប្អូនប្រកបពាក្យទាំងនេះឲ្យបានត្រឹមត្រូវផងបាទ អញ្ចឹងយើងអានថាក្រម៉ាសោតបាទយើងប្រកបកជាងរក្រមដាក់ស្រាអាម៉ាបាទយើងអត់អានថាមីទេណាបងប្អូនដោយសារយើងយកសូសំឡេងទៅតាមព្យញ្ជនៈពូអនៅពីមុខណាក្រនេះគឺសូសំឡេងពូអអញ្ចឹងយើងអានថាម៉ាណាបងប្អូនបាទក្រម៉ាសដាក់ស្រអូសោសោនឹងតជាងរសោតយើងអានថាសោតណាក្រម៉ាសោត យើងអានថាដំបាញដល់ពេលយើងប្រកបតនេះគឺយើងបញ្ចេញសូរសំឡេងទៅជាដណាបងប្អូនយើងអត់យកសូរសំឡេងតទេណាបាទអញ្ចឹងពាក្យខ្មែរយើងមួយចំនួនយើងត្រូវចំណាំដែរណាបងប្អូនបាទអញ្ចឹងយើងប្រកបដនិងមដំជើងបបានិងញបាញដំបាញបាទគុណភាព បាទដល់ពេលយើងប្រកបគនឹងណគុណផអយភាភានឹងពភាពគុណភាពជ្រលក់បាទយើងប្រកបជ្រជាងរជ្រលនឹងកលបន្តមួយលក់ជ្រលក់បាទយើងអានថាកាសូតដល់ពេលយើងប្រកប កដាក់ស្រៈអាកានឹងរកាសដាក់ស្រៈអូសូសូនឹងតជើងរសូកាសូដកធជើងកកកនឹងរកសារុងសូដបាទសដាក់ស្រៈអាសារដាក់ស្រៈអុនេះយើងអានថារុរនឹងងរងយើងអត់អានថារុទេណាដោយសារយើងបញ្ចេញសូរសំឡេងជិមទៅតាម ជាញាណអ្នកពោអនៅពីមុខបាទអញ្ចឹងយើងអានថាសារុងសដាក់ស្រអូសូសូនិងតជាងរសោតសារុងសោតផា muong បាទយើងប្រកបផដាក់ស្រាផាមដាក់ស្រអូមួមួនិងង muong ផា muong បាទអរគុណច្រើនបងប្អូនបាទឥឡូវយើងចូលមកដល់សំឡេងចំណុចកជចូលសសេតាមអានរៀប ចមអដ្ឋបទខាងក្រោមមុខរបរអ្នកភូមិខ្ញុំនៅភូមិខ្ញុំប្រជាជនភៀចច្រើនប្រកបរបរដំបានពួកគេតបាញហូលผ้าមួងសារុងសូតនិងក្រមាសូតហូលผ้าមួងនៅទីនោះមានគុណភាពល្អហើយ លក់ដាច់ណាស់អ្នកគុំខ្ញុំពេញចិត្តនឹងរបរនេះណាព្រោះធ្វើឲ្យជីវភាពពួកគេបានទូធាបាទចំណុចខជោជ្រើរើសពាក្យក្នុងប្រអប់ទៅបំពេញរបាស់ខាងក្រោមឲ្យបានត្រឹមត្រូវបាទបាទអញ្ចឹងពាក្យដែលយើងត្រូវជ្រើរើស យកមកបំពេញលបាស់ខាងក្រោមនេះគឺមានពាក្យទំនេខ្ញុំសោតសារងសោតប្រកបកាសោតបាទលបាស់ទី1គេតបាញហូលផាមួងចចចនិងក្រមាចចចលបាស់ទី2ប្រជាជននៅភូមិចចចជាអ្នកចចចរបរដំបាន លំដាប់ទី3ឯក្មែងក្មែងពេលចុចចុចជួយរអ្វីនឹងចុចចុចបាទអញ្ចឹងអាចចន្លោះចុចចុចនេះសូមបងប្អូនជ្រើសរើសពាក្យខាងលើនេះណាយកមកបំពេញឲ្យបានត្រឹមត្រូវបាទចំណុចកជឈសអសខចងអំពីពាក្យកាងារបាទឥឡូវយើងទៅមើលចំឡ ாய் ខណាបងប្អូនបាទ ចំឡ ாய் ខបានអញ្ចឹងចំឡ ாய் របាស់ទី1ពាកដែលយើងត្រូវយកមកបំពេញគឺមានពាកសារុងសោតបាទនិងពាកសោតណាបាទអញ្ចឹងយើងមើលរបាស់ទី1គេតបាញហូលផាមួងសារុងសោតនិងក្រមាសោតបាទចំឡ ாய் របាស់ទី2ពាកដែលយើងត្រូវយកមកបំពេញគឺមានពាកខ្ញុំបាទនិងពាកប្រកប បាទឥឡូវយើងមើលលំដាប់ទី2ប្រជាជននៅភូមិខ្ញុំជាអ្នកប្រកបរបរដំបានចំឡើយលំដាប់ទី3ពាកដែលយើងត្រូវយកមកបំពេញគឺមានពាកតំណេបាទនិងពាកកាសោតឥឡូវយើងមើលលំដាប់ទី3ឯក្មេងក្មេងពេលតំណេជួយរវៃនឹងកាសោត បានអញ្ចឹងចំណុចកនេះសូមបងប្អូនសរសេរអក្សរផ្ចង់អំពីពាក្យកាងីណាបាទអរគុណច្រើនអញ្ចឹងថ្ងៃនេះភាសាខ្មែរធ្នាក់ទី2មេរៀនទី59មុខរបរអ្នកភូមិខ្ញុំសូមបញ្ចប់ត្រឹមនេះណាបងប្អូនសូមបងប្អូនសម្រាប់ចោះជួបជាមួយនៅលោកគ្រូនៅមេរៀនបន្តបន្តទៀតបាទសូមកុំភ្លេចជួយ like share subscribe ម្នាក់មួយផងណាបងប្អូន បាទបាទបងប្អូនពុកម៉ែមីងមីក្នុងប្រទេសនិងក្រៅប្រទេសប្រសិនបើបងប្អូនពុកម៉ែស្រឡាញ់នៅវិស័យអប់រំបងប្អូនពុកម៉ែអាចជួយឧបត្ថម្ភតាមរយៈគណៈនៃ AC Lida ទាន់ចិត្តលេខទូរស័ព្ទ0886779575បាទបាទសូមជូនពរបងប្អូនពុកម៉ែក្នុងប្រទេសនិងក្រៅប្រទេសជួបប្រទះតែសំណាងល្អគ្រប់ពេលវេលា អកូនចរើនសោមជម្រាបលា